ไดดอกมุยแม่กระฉนับปีปอนมาไพ่บูนกลาไกลอนุกรัตสมบัติทับประใดอนุกรัตสมบัติทับประใดบอกการกร้องทำไมในขาดสิมรีมคือกร้องรุ่นตาอายได้จูสานสานสานជាក្រុងលោកបងប្រជាសំបាយសំដែងមានចិត្តខំវែងឆ្ងាយសំដែងមានចិត្តខំវែងឆ្ងាយតែខ្វល់ខ្វាយនឹងប្រជាជនយើងអបអរក្រុងថ្មីក្រុងរំដាយដែលចូលសាយឆ្នាំ2024ថ្លាថ្លៃអនុក្រឹត្យសម្បត្តិថាប្តីអនុក្រឹត្យសម្បត្តិថាប្តីបង្កើតក្រុងថ្មីនៃខេត្តសៀមរាបគឺក្រុងរុនតាអែដែលជួសសែនស្អាតស្អាតជាក្រុងលោកពោបងប្រជាសំបាន